ពេលព្រះអង្គត្រាស់ដឹងហើយព្រះអង្គដើរទេសនាបដែបដៅបានមនុស្សច្រើនណាស់គេស្ដាប់លោកច្រើនណាស់ប៉ុន្តែវាមានអ្នកស្អប់ដែរជឿអញ្ចឹងទេបងប្អូនណាគឺមានអ្នកស្អប់មានតាមួយនោះប៉កែតាមួយនោះប៉កែរឿងអកបតែកំណាតជេឈ្មោះគាត់ឈ្មោះអកោសកៈព្រាមប្រែមកវិញថាព្រាមជំនាញខាងជេ specialty របស់គាត់គឺជេមកអព្រះអង្គកំពុងទេសនាចង់លេខគាត់មកមកគាត់បកែតៃកំណាបដោយលោកតាក្រំងយអញ្ចឹងមកជេម៉ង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 500បាត់ច្រើនតែជេដល់ពេលគេជេព្រះអញ្ចឹងព្រះធ្វើម៉េចទៅព្រះអង្គនៅសិននៅស្ដាប់សិនដល់500បាត់ហើយតាអ្នកជេហ្នឹងមិនទៅតាអ្នកជេហ្នឹងវាស្អកកអើសុំឈប់សិនសុំធីសិនសុំឈប់សិនបានប្រពុតថាលើថាគាត់សុំនិយាយម្ដងបានទេថាមែនអីនិយាយម្ដងជាជាយូរហើយស្អកកហើយបានប្រពុតថាព្រាមឯងមានភ្ញៀវមកលេងផ្ទះហេកាចចឹងអីខ្វះអីភ្ញៀវខ្ញុំមកកកូមកលេងផ្ទះខ្ញុំបានអពពុតសួរថាចុះក្នុងនាមយើងជាម្ចាស់ផ្ទះពេលភ្ញៀវមកដល់ចឹងធ្វើម៉េចទៅទេបើគេមកដល់រៀបចំបាយទឹកទទួលគេទៅភ្ញៀវយើងព្រះអង្គសួរទៀតថាចុះមើលស្រាប់លើកបាយមកហើយភ្ញៀវនឹងថាអូយអរគុណណាស់ខ្ញុំទឹកមហោបាយហើយមិញសួរថាបាយនឹងបានទៅលើពីណាសាក់សាក់ឆ្លើយមើលបាយនឹងបានទៅលើពីណាតារេបើគេហូបហើយបាយនឹងបាក់អីពេកបានមកលើម្ចាស់ចាក់ផ្ទះអញ្ចឹងបានប្រពន្ធលោកថានឹងហើយព្រាមតថាគុតឆ្អែតហើយទៀកជេរនឹងព្រាមឯងយកទៅវិញទាំងអស់ចុះដល់អញ្ចឹងអ្នកណាគេដែលឈឺចាប់អ្នកណាគេព្រាមនឹងឯងមកជេរព្រះនឹងដើម្បីឲ្យព្រះអីគេដើម្បីឲ្យព្រះអីដើម្បីឲ្យព្រះខឹងដល់ព្រះមិនខឹងវាពិបាកពីណាបើពិបាកខ្លួនឯងថ្មអឺដូចបើអាត្មាធ្លាប់ជួបញោមស្រីញោមស្រីដូចថាញោមប្រុសដើរទៅមកអញ្ចឹងទៅបើញោមប្រុសធ្វើធម្មតាញឹមអញ្ចឹងទៅអត់តអញ្ចឹងហើយមិនតខ្លះមកដល់ពេលអត់តទៅជាពិបាកវិញដែរវិញទៅជាពិបាកគាត់វិញអញ្ចឹងអឺស្មាក់គាត់នឹងទាញត្រឡប់មកវិញថាស្ថានភាពផ្លូវចិត្តរឹងមាំរបស់យើងមិនច្រឡោតនឹងធ្វើឲ្យប្រពន្ធចង់ក្រោយយកព្រាមនឹងតាហ្នឹងមកធ្វើជាកូនសិស្សព្រះអង្គបានព្រះអង្គសំដែងពន្យល់កំហឹងដុតពីណាគេមុនគេកំហឹងដុតពីណាគេដុតអ្នកខឹងហ្នឹងមុនគេបែរនេះឥឡូវភ្លើងឆេះអស់អត់មិនគេហៅភ្លើងឆេះច្បើងភ្លើងច្បើងឆេះហីគេភ្លើងច្បើងភ្លើងច្បើងឆេះច្បើងយ៉ាងណាបើយើងមានគំនុំខឹងអ្នកណាគេយើងនឹងអ្នកបបាយើងនឹងអ្នកក្តៅមុនគេហើយចុងក្រោយព្រះអង្គយកព្រាមហ្នឹងមកធ្វើជាកូនសិស្សរបស់ព្រះអង្គវិញបានទៅអញ្ចឹងអាត្មាគាត់ថាទាញត្រឡប់មកមន្ទីរចុងក្រោយអាត្មាទៅជួបលោកគ្រូពេទ្យនៅប៉េរុស៊ីហ្នឹងគាត់ថាបើអ្នកខ្លះពិបាកស្មុគស្មាញតាមផ្លូវចិត្តហើយសង្ឃឹមថានរនេះអត់មានអ្នកមនុស្សអត់មានអ្នកបាក់ចិត្តចុះណាអ្នកខ្លះពិបាកចិត្តច្រើនទៅ
បើដើរផ្លូវត្រូវមានមិត្តភ័ក្ដិល្អអឺទៅអាចទៅហាត់ប្រាណទៅអានសិភើអប់រំចិត្តមានពេលធ្វើសមាធិអីខ្លះចឹងអានឹងអាចជួយប៉ុន្តែគាត់ប្រាប់ថាបើសិនជាមានបញ្ហាផ្លូវចិត្តហើយទៅហូបស្រាបំបត្តិទុកអានឹងធ្ងន់បណ្ដោយហ្នឹងហើយគាត់ថាពិបាកទាញណាបើសិនជាយកសុរាមកធ្វើជាអ្នកបន្លប់ទុកហើយប្រៀបធៀបស្មើនឹងយើងមុតកបិតហើយយកឆ្នាំស្ពឹកយកទៅចាក់បាត់ឈឺហ៎បាត់ឈឺហ៎តើគាត់នេះបាត់ឈឺហ៎បាត់ប៉ុណ្ណាវិជាអត់ទេតើគណៈបាត់ឆ្នាំស្ពឹកហើយវាមិនវិញវាឈឺលើដើមយ៉ាងណាលោកប្រៀបធៀបលោកហ៊ូពេតគាត់ប្រៀបធៀបគ្រឿងស្រវឹងហ្នឹងវាធ្វើឲ្យណាំនោះដូចថាធ្វើឲ្យស្ពឹកហ៎ធ្វើឲ្យស្ពឹកហើយប៉ុណ្ណាវាអត់បានទៅជួយព្យាបាលទេ